ម្មវិធីនិយាយដើមបរោះអរគុណអ្នកឧបត្ថម្ភបងយើងចាក៏សូមអរគុណដល់បាកាបាកាសម្រាប់លោកអ្នកដែលមានបញ្ហាស្រវឹងចង់ឲ្យស្វាងស្រវឹងសូមគំរេចវិសាបាកាបាកាលើភេទស្ជ្ជៈបើកម្លាំងក៏សូមអរគុណដល់វីតាមីនសេរ៉ូមវីតាវ៉ៃគឺជាប្រភេទវីតាមីនសេរ៉ូមលើទៅលើផ្ទៃមុខជួយឲ្យសររយៈពេលខ្លីសរចេញពីស្រទាប់ខាងក្នុងគឺវីតាមីនចិញ្ចឹមស្បែកក្លូវីតាមីនចិញ្ចឹមស្បែកក្លូធ្វើឲ្យស្បែករបស់មិត្តនារីសរស្អាតម៉ត់រលោងនិងក្មេងជាងវ័យពូប៉ាល់អស់ពួនហើយឥឡូវចង់សួរមួយទៀតថាអាចវិវត្តទៅជាមនុស្សគ្មានស្នេហាហើយមើលទៅចំពោះខ្ញុំបើសិនយ៉ាងហូចបើថាបើយើងមានស្នេហាលើក្រោយលើក្រោយខូចចិត្តទៀតបាទបើសិនជាលើក្រោយអត់ទេក៏តែនៅបើកចិត្តទូលំទូលាយចង់បានស្នេហាតើចង់ខ្លាចជាមនុស្សឯកោខ្លាចខ្លាចជាដុំថ្មគេហៅជីវិតអត់ណៃបាទជីវិតអត់ណៃក៏ថាជីវិតនៅ single ហើយនៅជីវិតមានគូមួយណាស្រួលជាងខ្ញុំថាជីវិតមានគូស្រួលជាងតែដាក់ណាស់ខ្លះថានៅ single ស្រួលជាងហ៎បាទស្រួលមូលហេតុផ្សេងទៀតថាស្រួលដើរស្រួលអីចឹងមានគេប្រចាំឬក៏ខមកបងឯងនៅណាអូនឯងនៅណាចឹងធ្វើការបានប្រាក់ខែមកដើរលេងបាទហើយដល់ពេលជីវិតមានគូទៅស្រួលបែរជីវិតមានគូទៀតទៅបាទស្រួលគាត់ទៅបបិសោតបបិសោតពេញខ្លួនស្រួលបងជឿតែមានគូស្រួលតែពេលនៅជាមួយគ្នាទេតែពេលនៅបន្តិចហ្នឹងតែប្រចាំហួងហាយនៅជាមួយគ្នាមិនថានៅពីរអ្នកអញ្ចឹងយើងនៅចិត្តគ្នាយើងមិនឃើញមុខគ្នាមែនទេពេលចេញផុតណាស់ឃើញសម័យហ្នឹងប៉ែនធ្វើអីហ្មងប៉ែនធ្វើអីហ្មងខមីសេកជឿណាឥឡូវសម័យឥឡូវអត់បានទេណាឡាយវីដេអូខលអាហ្នឹងគ្រោះថ្នាក់ទេគាត់ថាតែតើអាឡូបងណាណាអឺអូនណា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 បបកជាខាសអេបើតែពេលខ្លះអាលាក់អូអូយបងឯងនេះធ្វើស្អីអាលាក់អាលាក់ធ្ងោអូយយេអូយយេអត់ទេបងពងជី pass app អូនហើយមើល YouTube បាទចាំឲ្យបើក live live វីដេអូបាទអរគុណច្រើនអញ្ចឹងជាជាក្តីសម័យក៏ដូចជាអនាគតចាចង់បើកហាងនៅស្រុកខ្មែរយើងទៀតឬក៏ចង់បើកគូឈីឋានចាបាទខ្ញុំឋានគឺក្តីសម័យរបស់ខ្ញុំគឺខ្ញុំចង់បើកបើមកនៅអូស្ត្រាលីនៅខ្មែរពេលហ្នឹងមួយណាក៏បានដែរតែអាកាសហុចឲ្យគឺខ្ញុំចង់តែម្ដងព្រោះខ្ញុំគឺថាយើងអាចធ្វើមហូបវៀតណាមខ្លួនឯងហ្មងបាទមហូបវៀតណាមថៃចិនជប៉ុនយើងជំនាញចង់ដល់ឆ្នាំហើយបងស្រីយកទៅនេះអត់ខុសទេចាស្អាតហើយប្រកែកធ្វើមហូបទៀតបាទធម្មតាឥឡូវធម្មតាសឡមជូរផលិតដាក់អីខ្លះសឡមជូរផលិតហ្នឹងហើយនេះទូបាយខ្មែរចាសឡមជូរផលិតដាក់ខ្លះខ្ញុំកូនខ្មែរខ្ញុំប្រកាសថានៅប្រុសហុកអូខេចំពោះខ្ញុំបាយខ្មែរខ្ញុំដឹងតិចតួចដែរយើងជួផលិតទាំងវាមានគ្រឿងសំដូចយើងមានផលិតខែផលិតហ្នឹងយកដើមផលិតយកក្តឹបផលិតអូមានដើមផលិតទេមកយកក្តឹបផលិតទេហ៎អាទូទូដើមខ្លីៗទេហ៎អឺសុវ័យអាស្រ័យទៅលើអ្នកចំណូលញ៉ាំបើគាត់ចង់បានក្តឹបទៅស្រួយតិចទៅបើអ្នកចង់បានដើមទៅបានចាំញ៉ាំហើយមានដូចជាម្អមអត់ចោលទេចាម្អមហ្នឹងគឺលេខ1តែម្អមហ្នឹងស្អកគេមានហ្នឹងស្អកគេមានម្អមហ៎អត់មានទេបាទប្រហែលរញ៉ាំបាក់រញ៉ាំខ្ញុំអត់វិញបាច់ទៅស្អកគេណាតែស្រុកខ្មែរយើងវិញឆ្ងាយយើងចង់មកអមជីម្បងជីងកាប់នេះទាំងអស់បាទគឺសួរម្យ៉ាងដែរតែមហូបបរទេសភាគច្រើនចិត្តដាក់ប្រើប៊ីចេងប្រើអីច្រើនមហូបបរទេសបើនៅអូស្ត្រាលីវិញគេដាក់ឲ្យតាមូលហេតុតែមិនគេហាមប្រាព្រោះពុកឆ្អឹងពុកឆ្អឹងអូអាចមិនប៉ះពាល់ដល់សុខភាពបាទពុកឆ្អឹងហើយនឹងប៉ះពាល់ដល់សរសៃឈាមហ្នឹងគេដាក់ឲ្យប្រើតែម្ដងចាំបើម្សៅស៊ុបយើងប្រើបានធម្មតាតិចៗម្សៅស៊ុបបាក់បានតិចៗដាក់ច្រើនភ្ញៀវដឹងទៀតភ្ញៀវcomplain ថាអូមិនក៏ភ្លាវម៉ែឲ្យលើកចេញវិញអញ្ចឹងប្រើតាមអំបិលហើយនឹងអំបិលហើយនឹងបើទឹកត្រីហើយនឹងប្រេងខ្យងអូស្កតប្រើទៀតស្កតប្រើបន្តិចហើយប្រេងខ្យងយើងប្រើតិចតិចទៅអូគេថានៅអឺរ៉ុបហ្នឹងណាពេលញ៉ាំនៅក្បាលយូរយូរទៅធំក្លិនពីខ្លួនចឹងមកសុទ្ធតែជាលក្ខណៈអើបអីបើបើមែនអីបាទបាយូនេឈីសអីចឹងណាអូខេជួយចិត្តទេអូនជួយចិត្តហើយយើងថ្ងៃអនាគតចង់សួរមួយទៀតថាចង់បាននារីរូបណាដែរដែលនៅក្នុងសិបិនជាអដាមភរិយារបស់យើងណាចំពោះខ្ញុំគឺខ្ញុំអត់ទៅណាតម្រូវថាខ្មែរឬអឺរ៉ុបឲ្យតែដូចថាមើលចិត្តគ្នាត្រឹមត្រូវឆ្លាញ់គ្នាទៅវិញទៅមកចេះគោរពឲ្យតម្លៃគ្នាអត់មានមើលគ្នាត្រឹមត្រូវមិនត្រឹមត្រូវទៀតហ៎បាទទៅថាមើលគ្នាឥឡូវថាពេញចិត្តនឹងគ្នាទៅវិញទៅមកឲ្យគាត់ឆ្លាញ់ឪពុកម្ដាយយើងដែរចេះគោរពចាស់ទុំបាទគឺខ្ញុំពេញចិត្តទៅបាទចាឥឡូវដោយសារពេលវេលារបស់យើងមកចាអូនវាទៅចាអូយថាអត់ចង់ចប់ទេនេះបងចាអត់ចង់ចប់ទេចង់រៀនមហូបពីគាត់ចង់រៀនធ្វើមហូបចាំហូបយកបាទ
អមហូបយំទៀតហូបថ្ងៃអត់ចង់ខ្ញុំចង់ហូបយកចូលចាហតដកយ៉ាអូហតដកហតដកអានដែននំប៉័ងញាត់សាច់អូអបតេតយកអូខេញាត់សាច់ធំធំអត់ចុចចាក់បេតនអូចុចមែនតែនចុចចាចាំតែបន្តទៀតតាមតែតិចតិចហើយក៏ហាយបងបាក់ផ្លាត់ក៏សម្បាក់ផ្លាត់ឆាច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 ់ចាំថែមម៉ាយូណេតិចបងយ៉ាងណាចូលមកមួយឲ្យលឿនឆ្ងាយចាអរគុណតែចាំខ្លាមានប្រដាប់ប្រាំទៅទស្សនិកជនទេចាបាទជាចុងក្រោយខ្ញុំបាទជា Kevin សូមអរគុណថ្លែងអរគុណដល់ពួកម៉ែបងប្អូនដែលគាត់តែងតែគាំទ្រខ្ញុំបាទតាំងពីដើមរហូតដល់ម្ដងនេះគាត់នៅតែចងចាំដល់ឥឡូវហ្នឹងបាទថៃអរគុណជាច្រើនដែលបានតាមដានទស្សនាកម្មវិធីនិយាយដើមបងបាទថៃក៏ថ្លែងអរគុណដល់ហាង Mr. Man ដែលបានឧបត្ថម្ភសម្លៀកបំពាក់ដ៏ស្អាតសម្រាប់ខ្ញុំថ្ងៃនេះផងដែរបាទចាហើយមានអីផ្ដាំផ្ញើសម្រាប់អ្នកដែលគាត់អត់មានស្នេហាចាបាទចំពោះខ្ញុំវិញគឺចំពោះអ្នកអត់មានស្នេហាខ្ញុំគិតថាពិបាកនឹងធ្វើយកបាទចិត្តគឺថានៅតែ single នៅតែម្នាក់ឯងដើរលេងខុសពីអ្នកដែលមានគូមានគូគេ take care គ្នាឥឡូវខ្លួនឯងនៅណាមកឯងនៅណាហើយចង់ញ៉ាំអីបងចេញធ្វើការបងយកមកឲ្យគួរឡើង sweet បាទ sweet យើងចង់បានអារម្មណ៍បែបហ្នឹងហើយបើគាត់ផ្ញើក៏អត់ទៅសន្តានឹករលឹកខមកខ្លួនឯងពុំធ្វើអីមិនដែរឈឺសុខទុក្ខអីប៉ុណ្ណឹងក៏ជាក្តីសុខរបស់យើងដែរបាទមកខោពេញខ្លួននឹងខោពេញខ្លួនចង់មានស្នេហាដូចគេដល់ហ្នឹងជាល្បៃល្បៃដូចស្រីល្បៃជួចចាត់ដាក់ណាទេអូចេះនិយាយចឹងតាមគាត់ផងតាមគាត់ពេញពេញកន្លែងហ្មងខ្ញុំធ្វើពេញល្បៃទៅពេញពេញប្រែងល្បៃចាអរគុណចាដល់សារពេលវេលាទីបន្តផងដែរចាចាអរគុណចំពោះការទស្សនារបស់ទស្សនិកជនយើងខ្ញុំក៏សូមអរគុណទៅដល់ផ្សារទំនើបសូរិយាមកតែផ្ដាល់ជាទីតាំងនៃកម្មវិធីមកថតជារៀងរាល់សប្ដាហ៍ចាចាសសម្រាប់នេះខ្ញុំក៏សូមអរគុណដល់ហាងកាត់សម្លៀកបំពាក់កាមីកាស៊ីដែលទទួលកាត់សម្លៀកបំពាក់ហូលប្រមងអាវប៉ាក់សម្ពុតបាត់ផ្សេងផ្សេងគ្រប់កម្មវិធីនិងរូបរាងតៃស្មោសឬកូនក្រមុំដែលជាងឌីហ្សាញមកពីបរទេសផងដែរដែលមានទីតាំងនៅម្ដុំទួលកកលោកអ្នកអាចខលតំណល់ទូរស័ព្ទបានលេខ012 7527 89ក៏សូមអរគុណដល់ហាង NT Salon ដល់ផាត់មកធ្វើសាក់រូបនេះខ្ញុំផងដែរក៏ដូចជាហាងលក់ពេជ្រ The Premier មានទីតាំងស្ថិតនៅទល់មុខផ្សារទំនើប Macro The Premier មានលក់គ្រឿងអលង្ការក៏ដូចជាពេជ្រសុទ្ធល្អនិងតម្លៃសមរម្យផងដែរលេខទូរស័ព្ទ012 651 666ចាហើយគេថារដូវនេះគឺជារដូវភ្លៀងមិនចឹងណោះមានពាក្យផ្ដែផ្ដាំមកវិញចាគេថាសូមបងប្អូនប្រជាពលរដ្ឋរបស់យើងថែសុខភាពជាពិសេសគឺក្មេងៗតូចៗចាឪពុកម្ដាយគួរតែយកចិត្តទុកដាក់ឲ្យបានច្រើនដើម្បីជៀសផុតពីជំងឺគ្រុនឈាមចាចាអរគុណចានគណៈវិនិច្ឆ័យសាកិច្ចសន្និសីទរបស់យើងបានដល់ទីបញ្ចប់យើងខ្ញុំទាំង3នាក់គឺសូមអរគុណសូមជម្រាបលា